Hello សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់ Talk ជួបគ្នាម្ដងទៀតថ្ងៃនេះដែរខ្ញុំមានរឿងខ្មោចមកសម្រាយទេប៉ុន្តែយើងមកមើលរឿងបែបរន្ធត់ម្ដងសាច់រឿងនេះគឺសម្រាប់អ្នកដែលគាត់ចូលចិត្តទៅលេងសមុទ្រអីដឹងត្រូវហ្មងពួកអីសាច់រឿងនេះគេបាននិយាយពីក្រុមមនុស្សមួយក្រុមដែលគាត់ទៅ party នៅសមុទ្រហើយក៏ទៅបានខ្សាច់សមុទ្រនឹងសូបទៅបាត់តោះទៅមើលរឿងសាច់រឿងពេញទាំងអស់គ្នាផ្ដើមសាច់រឿងដំបូងហ្នឹងយើងកំពុងតែឃើញមនុស្សមួយក្រុមកំពុងតែធ្វើពិធីជប់លៀងយ៉ាងសប្បាយហឹកហាក់នៅមាត់សមុទ្រគ្រប់គ្នាមានដូចជាផាក់ផងរាំផងច្រៀងផងដោយអត់ខ្វល់អីទាំងអស់ដោយសារតាពួកគេទាំងអស់ហ្នឹងបានមកជប់លៀងនៅកន្លែងមួយដែលដាច់ស្រយាលពីគេឆ្ងាយហ្មងកំពុងតែសប្បាយសុខហ្នឹងបងម្នាក់ម៉ាប់ឈ្មោះថា Gilbert និងម្នាក់ទៀតឈ្មោះថា Vance បាននាំគ្នាស្ដែងសត្វចម្លែកធំមួយមកពីណាអត់ដឹងទេមកដាក់ចំកណ្ដាលវងមនុស្សគ្រប់គ្នាបានឃើញសត្វហ្នឹងហើយក៏នាំគ្នាដើរចេញដោយសារតែមើលទៅវាគួយខ្ពើមពេកលូកាត់មកដល់ផឹកឡើងគ្រប់គ្នាក៏តបានភ្ញាក់ពីគេងដែរដោយសារតែស្វឹងពីយប់ខ្លាំងពេកពេលនឹងដែរ Kylie ហើយនឹងមិចដែលជាសង្សារនឹងគ្នានឹងបានភ្ញាក់ពីគេងមុនគេ Kylie ក៏គាត់បានដើរចេញមកខាងក្រៅដើម្បីមើលពីគ្រប់គ្នាដែលអត់តភ្ញាក់ពីគេងអញ្ចឹងណានាងក៏បានចេញមកខាងក្រៅដើម្បីមើលប្រមាណអ្នកទៀតកំពុងតែសម្លឹងមើលទៅកៅអៅដែលរាយប៉ាយនៅលើឆ្នេរសមុទ្រប៉ុន្តែមានតែកៅអៅប៉ុន្តែបាត់មនុស្សទាំងអស់នឹងអស់លីងប៉ុន្តែ Kylie ក៏គាត់បានគិតច្រើនដែរគាត់គិតថាប្រហែលជាពួកគេនឹងត្រឡប់ទៅវិញអស់ចឹងទៅប៉ុន្តែកំពុងតែសម្លឹងមើលចុះឡើងហ្នឹងក៏ឃើញសត្វស្លាប់មួយក្បាលចុះរកចំណីនៅលើវាលខ្សាច់ស្រាប់តែពេលនឹងដែរខ្សាច់នោះក៏បានស្រូបយកសត្វនោះយកទៅបាត់Kylie គាត់មានអារម្មណ៍ថារឿងតក់ស្លុតនឹងហេតុការណ៍នឹងដែរបន្ទាប់មកគាត់ក៏ហត់មកមុខវិញនារីម្នាក់ទៀតដែលមានឈ្មោះថា Masha ដែលគេងនៅលើតុមួយគាត់ក៏បានភ្ញាក់ដឹងខ្លួនដែរហើយដោយសារតែឃើញខ្លួនឯងនាងអាក្រាតកាយដែលមានពាក់អាវអីចឹងទៅគាត់ក៏បានភ្ញាក់ឡើងហើយទៅក៏មានបំណងថានឹងចុះមកក្រដើម្បីយកសម្លៀកបំពាក់មកពាក់វិញប៉ុន្តែរត់មកឃើញបែបនេះ Kylie ក៏បានរត់មកខាត់កុំឲ្យ Masha ចុះជាន់លើដីខ្សាច់ប៉ុន្តែគាត់មានខាត់តន់ណាជើងម្ខាងរបស់ Masha ហ្នឹងក៏បានស្រូបជាប់គ្រប់គ្នាឃើញហើយសើចចំអកដែលគិតថា Masha ហ្នឹងគាត់ធ្វើលេងប៉ុន្តែក្រោយពីហ្នឹងមកទៀត Masha ក៏ត្រូវបានខ្សាច់នឹងសូបកាន់តែខ្លាំងទៅក្រោយមកទៀតរាងកាយរបស់នាងក៏ចាប់ផ្ដើមសូបកាន់តែខ្លាំងចូលទៅក្នុងខ្សាច់ហ្នឹងពេលនេះមនុស្សគ្រប់គ្នាក៏បានចាប់ផ្ដើមស្លន់ស្លោហើយពេលហ្នឹង Vincy ដែលជាសង្សាររបស់ Ronnie ក៏បានហក់ទៅជួយ Masha ប៉ុន្តែគ្រាន់តែគាត់រត់ចុះមិនតបមកប្រមាថជាហ៊ានផង Vince ក៏ត្រូវបានខ្សាច់សូបឲ្យចូលទៅធ្វើឲ្យគេដួលដែរឃើញ Vin ត្រូវដួលម្នាក់ទៀតចឹងគ្រប់គ្នាកាន់តែស្លន់ស្លោខ្លាំងទៀតហើយពេលហ្នឹងដែរមនុស្សគ្រប់គ្នាស្លន់ស្លោខ្លាំងពេកអត់ដឹងតែធ្វើម៉េចទេមានតែព្យាយាមប្រឆេះឡានប៉ុន្តែឡានក៏អត់ឆេះដែរដោយសារតែយប់មិញហ្នឹងពួកគាត់បានប្រើអគុយឡានសម្រាប់បើកអំពូលធ្វើកម្មវិធីពេលចឹងទៅក៏អស់អគុយឡានកំពុងតែស្លន់ស្លោនឹងរឿងពីរនាក់នេះអត់តន់ចាប់ផងក៏លឺសលេងគេបើដែលគាត់ឲ្យស្រែកឲ្យគេជួយមកពីធុងសាំងម្ខាងទៀតដោយសារតែយប់មិញហ្នឹងគេនាំគ្នាយកគាត់ទៅដាក់នៅក្នុងធុងសាំងលេងគេបើក៏បានព្យាយាមមើលខ្លួនចេញពីធុងហ្នឹងតែគ្រប់គ្នាបានឃើញហើយក៏ព្យាយាមប្រាប់គាត់ថាកុំឲ្យរើត្បូងគេបើគាត់អត់តន់យល់ទេថាហេតុអីបានគ្រប់គ្នាគាត់អត់ឲ្យហើពីក្នុងនឹងអញ្ចឹងប៉ុន្តែគ្រប់គ្នាដែលនៅទីនោះក៏ព្យាយាមបញ្យល់ប្រាប់គាត់ពីហេតុការណ៍ដែលកើតឡើងមុននឹងអញ្ចឹងណាដល់ពេលហ្នឹងទៅគេបើគាត់យល់ហើយក៏គាត់ព្រមនៅស្ងៀមវិញពួកគាត់ដោយសារតែអត់ដឹងថាត្រូវមានវិធីអីធ្វើពួកគាត់ក៏ត្រូវតែអង្គុយរងចាំរាប់ម៉ោងដែលអត់មានវិធីដោះស្រាយបានងាកទៅមើលសត្វចម្លែកដែលពួកគាត់បានយកមកកាលពីយប់មិញហ្នឹងក៏បានបែកជាពីរមើលទៅវាដូចជាសបកពងទាសបកពងមាន់ដែលបានបែកញាស់ហើយអញ្ចឹងណាមើលសតុក្រោយមក Kylie ក៏គាត់បានរត់ទៅយក hot dog មកគប់ចូលទៅក្នុងវាខ្សាច់ប៉ុន្តែខ្សាច់អត់បានស្រូប hot dog នោះទៅទេពេលនោះដែរក៏មានសត្វបក្សីមួយរត់មកស៊ី hot dog ហ្នឹងហើយវាខ្សាច់ក៏ស្រូបសត្វបក្សីហ្នឹងចូលទៅដែរអញ្ចឹងមានន័យថាខ្សាច់ហ្នឹងគឺវាស្រូបតែរបស់មានជីវិតទេរបស់អត់ជីវិតគឺវាអត់ស្រូបចូលទេពេលនោះដែរជូណាក៏បានសម្រេចចិត្តថាយកប្រទះស្គីដែលគេជិះលើទឹកមកដាក់លើខ្សាច់ដើម្បីដើរទៅរកកាបូបអាហារដែលនៅលើតុម្ខាងទៀតរៀបនឹងឆ្លងផុតហើយហ្នឹងឡើងទៅលើតុហ្នឹងក្តារស្គីក៏ល្អថយក្រោយធ្វើឲ្យជូណាពិបាកនៅក្នុងការទប់ចំហជាខ្លាំងចុងក្រោយជូណាក៏គាត់បានឆ្លងទៅលើតុផុតប៉ុន្តែក្បាលពោះរបស់គាត់បានត្រូវរងរបួសជាខ្លាំងពេលហ្នឹងដែរជូណាក៏គាត់បានយកចេកមួយផ្លែមកដាក់ពិសោធន៍ទៅលើខ្សាច់គាត់ដាក់ផើនៅលើខ្សាច់ឃើញខ្សាច់ហ្នឹងវាមានចលនាសូបប៉ុន្តែពេលដែលគាត់ដាក់ទៅលើដីខ្សាច់មួយដែលមានផេះនៅលើហ្នឹងគឺវាអត់សូបទេដើម្បីឲ្យដឹងកាន់តែច្បាស់ជូណាក៏គាត់សម្រេចចិត្តថាគាត់លោតជើងទៅលើខ្សាច់ឈរនៅលើខ្សាច់ហ្នឹងហ្មងប៉ុន្តែក៏អត់មានបញ្ហាអីទាំងអស់នៅពេលហ្នឹងដែរដោយសារតែគាត់ឃ្លានពេកគាត់ក៏បានយកចេកហ្នឹងមកញ៉ាំប៉ុន្តែអីដែលគួរឲ្យខ្លាចហ្នឹងនៅពេលដែលគាត់ញ៉ាំចេកទៅគឺមានអាជាតិចេកដែលគាត់ទៅពៀចូលទៅក្នុងពោះហ្នឹងគឺវាចេញមកតាមសរសៃពោះរបស់គាត់វិញមើលទៅវាស្តៀងថាប្រហែលជាអាសត្វហ្នឹងវាចូលទៅក្នុងស្បែកពោះរបស់គាត់ហើយទៅចោះកាពះរបស់គាត់ចឹងណាទៅឲ្យកាពះរបស់គាត់ធ្លាយប៉ុន្តែឆ្ងល់ថាកាពះធ្លាយមិនក៏នៅរស់បានអត់ដឹងតែមើលទៅមុខទៀតបន្ទាប់ពីហ្នឹងមកជូណាក៏គាត់បានគប់អាហារខ្លះៗឲ្យមិត្តភ័ក្តិរបស់គាត់គប់កន្លែងចឹងណាម្នាក់មួយអ្នកខ្លះបានទឹកក្រូចអ្នកខ្លះក៏បានទឹកសុទ្ធអ្នកខ្លះក៏បាន Pepsi អីចឹងទៅ
ដោយសារតែការឈឺចាប់ពេកជូណាក៏គាត់ធំអត់បានអញ្ចឹងគាត់មានតែសម្រាប់នៅលើតុនឹងសិនបន្ទាប់ក្រោយមកទៀតពួកគេក៏បានចាំថាការប្រយុទ្ធមិញពួកគេបានប្រមូលទូរស័ព្ទគ្រប់គ្នាទៅទុកនៅក្នុងគូតឡាននៅពេលដឹងបែបហ្នឹងរ៉ូនីនិងឆាន់ដាក៏គាត់បានជួយគ្នាយកកូនសោដើម្បីទៅចាក់គូតឡានដើម្បីយកទូរស័ព្ទមកសុំជំនួយបន្ទាប់ពីពួកគេរកឃើញកូនសោហើយក៏បានព្យាយាមលួងទៅខាងក្រោយដើម្បីចាក់សោប៉ុន្តែទោះបីព្យាយាមយ៉ាងណាក៏ពួកគាត់នៅតែចាក់អត់បានដែរថែមទាំងរ៉ូនីបានគៀបម្រាមដៃជាប់ទៅនឹងគូតឡានទៀតមួយសន្ទុះក្រោយមកក្តីសង្ឃឹមរបស់ពួកគាត់ក៏បានមកដល់ហើយគាត់បានឃើញឡានបើកចូលមកពួកគេខំសេចហៅសុំជំនួយម្ចាស់ឡានក៏ចុះមកគាត់គឺជាបរិសម្នាក់ដែលមានឈ្មោះថា Candy ដែលមានតួនាទីជាអ្នកល្បាតតាមឆ្នេរអីចឹងទៅដោយសារតាលោក Candy គាត់មានស្បែកជើងពាក់ពេលគាត់ចុះមកលើដីខ្សាច់គឺអត់មានបញ្ហាខ្សាច់សូបអីទេពេលដើរមកជិត Ronnie និង Chanda ឪពុក Candy នឹងក៏បានបន្ទោសទៅ Chanda ថាហេតុអីបានអត់ជួយ Ronnie សុខចិត្តឲ្យទុកឲ្យដៃ Ronnie នៅគៀបជាប់នឹងគូតឡានហ្នឹងទាំងដែលគាត់អត់ដឹងថាហេតុការពីមុនមិនទេគ្រប់គ្នាក៏ព្យាយាមបញ្ចូលប្រាប់ពូ Kenny នឹងថាហេតុការមុននឹងវាកាត់លឿងរឿងចេះប៉ុន្តែពូនឹងអត់ខ្វល់អត់ស្ដាប់ទេនៅតែអត់ជឿពួកគាត់ថានិយាយនឹងជាការពិតចុងក្រោយពូ Kenny នឹងក៏បានជួយដោះដៃរបស់ Ronnie ចេញពីគូតឡានហើយគាត់ដើរទៅមើលគីបឺតថែមទៀតទៅដល់គាត់ទៅសោយចំអកក្បាលពោះគីបឺតជាប់ក្នុងធុងអញ្ចឹងគួរឲ្យអស់សណ្ដោចអញ្ចឹងណាហើយនឹងគាត់សោយទៅនឹងអាហុកគំនូដែលមិត្តភ័ក្តិលេងការប្រយុទ្ធមិញនៅលើថ្ពាល់របស់គីបឺតហើយអ្នកទាំងអស់គ្នាដឹងហុកគំនូនឹងហុកអីអត់1 2 3បន្ទាប់ពីដើរចុះដើរឡើងហ្នឹងពូ Kenny ហ្នឹងក៏បានឈូសោឡានគាត់ក៏បានអោនទៅហើសោឡានពេលហ្នឹង Kelly ព្យាយាមប្រាប់គាត់ដែរថាកុំឲ្យលូកដៃចូលទៅក្នុងខ្សាច់ហ្នឹងតែគាត់អត់ស្ដាប់ទេចុងក្រោយខ្សាច់ហ្នឹងក៏ស្រូបដៃគាត់ទៅមកចំហៀង Kelly ក៏បានព្យាយាមប្រាប់គាត់ថាឲ្យយក spray ម្រេចអា spray ម្រេចហុលហ្នឹងបាញ់ទៅលើដៃគាត់ទៅប៉ុន្តែចុងក្រោយមានបាញ់តណាដាច់ដៃអស់មួយកណាត់ដោយសារតា slot នឹងអាដៃដាច់ខ្លួនឯងមួយកណាត់នឹងពេកទៅពូនឹងគាត់ទប់ខ្លួនអត់ជាប់ក៏ដួលទៅលើខ្សាច់ចុងក្រោយក៏ខ្សាច់ស្រូបពូនឹងទៅម្នាក់ទៀតពេលនឹងដែរក្តីសង្ឃឹមរបស់ពួកគាត់ហាក់ដូចជាបាត់អស់បាត់ហើយមិចក៏បានសុំឲ្យ Chanda បោះកសែងដើម្បីឲ្យគាត់រួមធ្វើស្បែកជើងដើរទៅរកឡានរបស់ពូ Candy ហ្នឹងតែជាអកុសលពេលដែលកំពុងចាប់កសែងហ្នឹងមិចក៏គាត់ជ្រុលខ្លួនទៅមុខទៅបានទប់ទៅនឹងប្រកាន់ដៃហើយបាក់ប្រកាន់ដៃហ្នឹងមិចក៏ធ្លាក់ចុះទៅលើខ្សាច់ក៏បានស្រូបមិចទៅម្នាក់ទៀតបាត់ឥឡូវមនុស្សក្នុងក្រុមសល់តែតិចទៅជាជំរើសចុងក្រោយ Kylie ក៏បានសម្រេចចិត្តថាលោតទៅលើឡានជាមួយនឹង Chanda និង Ronnie ដែរនៅលើឡាន Chanda និង Kylie ក៏បានជួយទាញដៃរបស់ Ronnie ចេញពីកន្លែងដែលគៀបនោះពេលដកដៃមកវិញដៃ Ronnie លបួសឡើងខ្លាំងហ្មងពួកគេក៏បានសម្រេចចិត្តថានឹងយកប្រកាន់ដៃដែលបាក់នោះមកត្រៀបគ្នាដើរឆ្លងទៅតុកមួយទៀតដែលជូណាកំពុងតែដេកឈឺចាប់នៅនឹងបន្ទាប់ពីពួកគេគិតគ្នាហើយ Kylie និង Chanda ក៏បានឆ្លងទៅម្នាក់ម្ដងដោយជោគជ័យប៉ុន្តែដល់វេន Ronnie វិញនាងក៏បានដើរទាំងពិបាកដោយសារតែកម្លាំងនាងខ្សោយព្រោះតែការឈឺចាប់ដៃរបស់នាងចិត្តដល់ផុតហើយហ្នឹង Ronnie ក៏បានផុតចំហដួលទៅលើខ្សាច់ធ្វើឲ្យនាងបាត់បង់ជីវិតទៅម្នាក់ទៀតកំឡុងពេលដែលកំពុងតែសោកសៅ Gilbert ដែលនៅជាប់នៅក្នុងធុងនោះក៏បានសัตว์ចម្លែកទលុះពីក្រោមចូលទៅក្នុងធុងសោកបាត់ទៅម្នាក់ទៀតពេលនេះគ្នាគេទាំងអស់នៅសល់តែ3នាក់ឯង Chanda ក៏បានឆ្លងផុតទៅដល់ឡានតែចៃដន្យអីនាងក៏បានល្អជើងបោកក្បាលទៅនឹងឡានសន្លប់បាត់ទៀតអើយហត់មែនផងកាឡានឹងបានចេញពីកន្លែងវាលខ្សាច់នឹងមកមើលបន្ទាប់ពីមិញ Chanda សន្លប់គេងលក់ឡើងយូររហូតដល់យប់វិញបានគាត់ដឹងខ្លួនឡើង Chanda ក៏គាត់បានយកអាពងក្មេងងុយទឹកហ្នឹងយកមកដាក់ច្រឡងឲ្យ Kylie និង Chuna ឆ្លងទៅក្នុងឡានដែរបន្ទាប់ពីនាំ Chuna និង Chanda ចូលទៅក្នុងឡានហើយ Kylie គាត់រៀបនឹងចូលដែរស្រាប់តែមានសត្វអចម្លែកហ្នឹងធំមួយវាចេញមកវាយប្រហារ Kylie ហ្មងឥឡូវដល់វគ្គមេគេចេញមកណា Kylie ក៏គាត់ព្យាយាមរត់ទៅលើតបូឡានយកប្រេងសាំងមកគប់ទៅលើសត្វចម្លែកហ្នឹងតែសត្វចម្លែកហ្នឹងវាអត់ខ្លាចផងរហូតដល់សល់ប្រេងតែមួយធុងចុងក្រោយគាត់ក៏បានចាក់ទៅលើដីខ្សាច់ហើយនៅពេលដែលសត្វហ្នឹងចេញមក Kylie គាត់បានយកឫកេះយកមកដុតកតាហើយគប់ទៅលើដីហ្នឹងពេលខ្សាច់ហ្នឹងឆេះស្រាប់តែសត្វចម្លែកហ្នឹងគាត់ក៏បានឆេះទៅតាមដែរចុងក្រោយ Kylie ក៏បានរត់ចូលទៅក្នុងឡានយ៉ាងមានសុវត្ថិភាពមកឡើងក៏មានបរិសម្នាក់គាត់ដើរមកគួរទ្វារ Kylie និង Chanda ក៏បានដឹងខ្លួនពួកគេក៏បានចេញមកខាងក្រៅវិញពួកគ្រប់យ៉ាងហាក់ដូចជាត្រឡប់ដូចធម្មតាវិញហ្នឹងចំណែកឯ Chuna វិញគាត់បានដេកខ្យល់ស្លាប់តាំងពីយប់មកពួកឯសាក់សាប់គាត់ឡើងស្លេកបាត់ហើយព្រោះតែគាត់ទ្រាំនឹងការឈឺចាប់អត់បាននោះទីបំផុតសល់តែមនុស្ស2នាក់មានតែ Kylie ហើយនិង Chanda តែប៉ុណ្្នឹងដែលបានគាត់រួចខ្លួនពីសត្វចម្លែកនៅក្នុងខ្សាច់ហ្នឹងយ៉ាងមិនដែរបន្ទាប់ពីទស្សនាចប់ហើយបងប្អូនមានអារម្មណ៍មិនដែរសាច់រឿងហ្នឹង
សម្រាប់ខ្ញុំមានអារម្មណ៍ថាខ្ញុំខឹងពូខៃពូខៃលីពូកេនឌីនឹងជាងគេដោយសារដោយសារថារឿងត្រូវចប់ត្រឹមហ្នឹងត្រូវគាត់ចេញមកជួយគ្រប់គ្នារួចត្រឹមហ្នឹងកុំអីក៏អត់មានមនុស្សស្លាប់ទៀតតែដោយសារពូនឹងបានពជាពេលឲ្យគ្រប់គ្នាស្លាប់អស់សល់តែ2នាក់ចុងក្រោយហើយបើសិនជាបងប្អូនទាំងអស់គ្នាមានសាច់រឿងអីផ្សេងដែលចង់ឲ្យខ្ញុំសម្រាយអាចខមមិននៅខាងក្រោមបានពួកខ្ញុំមិនដឹងថាខ្ញុំគួរទៅសម្រាយអីទៀតទេខ្ញុំមិនដឹងថាអ្នកនរគ្នាចូលចិត្តរឿងបែបណាបងអរគុណសម្រាប់ការទស្សនាហើយក៏ជួយចុច like and subscribe channel របស់ខ្ញុំម្នាក់មួយផងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ